ជាបឋមខ្ញុំបាទឈ្មោះគឹមលេង ខ្ញុំបាទឈ្មោះភក្តី ខ្ញុំបាទឈ្មោះដុយ សិស្សរៀននៅថ្នាក់ទី6កនៃសាលាអន្តរជាតិ UKL សូមអរគុណគោរពចំពោះលោកគ្រូអ្នកគ្រូព្រមទាំងប្រិយមិត្តទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទមានសេចក្តីសាមញ្ញយ៉ាងក្រលែងដែលបានលើកយកវិធីសាស្ត្រខ្លះៗដើម្បីឲ្យការសរសេរឯកសេចក្តីនៅក្នុងកម្រិតបឋមសិក្សានេះទទួលបានលទ្ធផលល្អមកចែករំលែកចំណេះដឹងដល់អ្នកទាំងអស់គ្នាក្នុងវីដេអូមួយនេះអើអ្វីទៅដែលថាវិធីសាស្ត្រសរសេរឯកសេចក្តីវិធីសាស្ត្រសរសេរឯកសេចក្តីជាក្បួនខ្នាតសម្រាប់តាក់តែងនៃសេចក្តីអត្ថបទដែលគេបានចាត់ឡើងជាប្រធានដើម្បីឲ្យស្មេពណ៌នារៀបរាប់ពីអ្វីដែលគេចង់បានទៅតាមរបៀបឬក្បួនវិធីឲ្យបានត្រឹមត្រូវតាមរយៈការបញ្ចេញគំនិតយោបល់ទស្សនៈរបស់ខ្លួនដែលមានការរៀបចំពីសម្ដីឃ្លាល្បះឬពីពីរោះតាក់ទាញមានលំដាប់លំដោយរបៀបរៀបរយងាយអានងាយស្ដាប់ងាយយល់ហើយសមនឹងប្រធានបទឲ្យបានកំណត់ទៀតផងដើម្បីសរសេរតែសេចក្តីបានល្អអ្នកតែត្រូវអនុវត្តនូវគោលវិធីមួយចំនួនដូចខាងក្រោម1អានប្រធានដែលលើកឡើងឲ្យយកចិត្តទុកដាក់ឲ្យបានច្រើនដល់ច្រើនសារ2ពិនិត្យនៅពីកលឹះឃ្លាល្បះឬប្រយោគសំខាន់សំខាន់នៃរបស់ប្រធានឲ្យបានច្បាស់លាស់3ស្វែងយល់ពីសេចក្តីរបស់ប្រធានឲ្យបានច្បាស់ថាតើសេចក្តីប្រធានមានខ្លឹមសារចំណងចិត្តដូចម្តេចតើប្រធាននិយាយអំពីអ្វីឬមានន័យដូចម្តេចតើប្រធានតម្រូវយើងសរសេរអ្វីខ្លះតើសរសេរអ្វីជាប្រយោជន៍អ្វីខ្លះ4ស្គាល់ពីប្រភពឬលក្ខណៈរបស់ប្រធានឲ្យបានច្បាស់ថាតើប្រធានដែលលើកឡើងជាប្រធានបែបព័ត៌មានអំពីអ្វីមនុស្សសត្វវត្ថុរុក្ខជាតិទេសភាពទីកន្លែងនិទានរឿងការសរសេររបស់ឬសម្លេងបំពេញពាក្យផ្សេងៗ5ខិតខំរកអំណះអំណាងឧទាហរណ៍បង្ហាញហេតុផលឬភស្តុតាងណាមួយដើម្បីបញ្ជាក់ពីការសរសេរបកស្រាយឯការជំនាញពីច្បាស់លាស់គឺសរសេរពីអ្វីដែលពិតជាក់ស្ដែងដូចបានឃើញប្រាកដដែលបានច្បាស់លាស់ត្រឹមត្រូវនិងគ្រប់គ្រាន់6សរសេរតាមកម្រិតរបស់ប្រធានដែលបានចោទដោយប្រុងប្រយ័ត្នមិនឲ្យខុសឬចាស់ប្រធាន7ត្រូវរៀបចំគម្រោងជាសេចក្តីព្រាងដើម្បីប្រមូលគំនិតយោបល់សរសេរបានត្រឹមត្រូវតាមលំដាប់លំដោយនៃប្រភេទតែងនីមួយៗមិនត្រឹមតែចំពោះប្រធានពណ៌នាអំពីមនុស្សសត្វវត្ថុរុក្ខជាតិទេសភាពឬទីកន្លែងនោះទេសំខាន់គឺត្រូវសរសេរតាមគម្រោងតែងទាំង3ផ្នែកគឺសេចក្តីដើមទូសេចក្តីនិងសេចក្តីបញ្ចប់8ត្រូវសរសេរសេចក្តីអធិប្បាយទៅតាមគម្រោងដែលរៀបចំរួចឲ្យបានល្អច្បាស់លាស់និងត្រឹមត្រូវតាមប្រធានដែលបានលើកឡើងប្រកាសពុជវានៅក្នុងការសរសេរតែសេចក្តីមានដូចជា1មិនត្រូវសរសេរជាគម្រោងឬដាក់ចំណងជើងបែបមេរៀនក្នុងសេចក្តីអធិប្បាយ2មិនត្រូវសរសេរអក្សរធំអក្សរកាត់ជាលេខរ៉ូម៉ាំងឡាតាំងឬលេខខ្មែរ3មិនត្រូវសរសេរពាក្យឃ្លាល្បាឬប្រយោគចំដែរ4សរសេរមិនឲ្យខុសឬមានកំហុសអក្ខរាវិរុទ្ធនិងកំហុសវេយ្យាករណ៍5មិនប្រើសញ្ញាគំនូសញ្ញាផ្កាយឬសញ្ញាផ្សេងៗគូប្រអប់គូបន្ទាត់ពីក្រោមឬចំណុចផ្សេងៗជាសម្គាល់បានឡើយ6មិនប្រើប្រាស់ពាក្យមិនច្បាស់ឬមិនមានន័យត្រឹមត្រូវ7មិនប្រើប្រាស់ពាក្យលេបខាយផ្ដោះផ្ដងលលន់លលួចស្រងេះស្រងាត់ផ្លូវផ្សារបែបប្រឡំលោកឡើយការណែនាំអំពីគម្រោងតែសេចក្តីបែបពិពណ៌នាកាលណាគេនិយាយអំពីគម្រោងតែសេចក្តីបែបពិពណ៌នាអាចប្រៀបនឹងការនិយាយអំពីមនុស្សម្នាក់ដែលត្រូវការចាំបាច់មាន3ចំណុចសំខាន់គឺក្បាលដងខ្លួននិងអវយវៈដូចគ្នានឹងគម្រោងតែសេចក្តីដែរគម្រោងតែសេចក្តីត្រូវមានសេចក្តីដើមទូសេចក្តីនិងសេចក្តីបញ្ចប់តែក្នុងចំណុចសំខាន់សំខាន់ខាងលើតម្រូវឲ្យអ្នកសរសេរឬធ្វើការតែសេចក្តីយ៉ាងដូចម្តេចដូច្នេះការតែសេចក្តីតម្រូវឲ្យអ្នកលើកពិពណ៌នាអ្វីអ្វីដែលបានឮបានស្គាល់បានស្រង់ក្លិនបានភ្លក់ពោលគឺអ្វីអ្វីដែលមានតំណែងតំណងទៅនឹងធម្មជាតិខាងក្រៅនិងអន្តរាយរបស់យើងប្រធានបទបែបនេះតម្រូវឲ្យអ្នកសង្កេតពិនិត្យក៏ចំណាំជាងការត្រិះត្រាស់ពិចារណាឬវិភាគការសង្កេតពិនិត្យចងចាំនោះទៀតសោតប្រសពនៃការជ្រើសរើសលក្ខណៈពិសេសពិសេសនៃមនុស្សសត្វរុក្ខជាតិទីកន្លែងព្រឹត្តិការណ៍លើកមកពិពណ៌នាដើម្បីឲ្យគេបានឮបានឃើញផ្ទាល់ភ្នែកពិតៗចាំបញ្ចប់ពិបាកសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំជឿជាក់យ៉ាងមុតមមថាវីដេអូមួយនេះនឹងផ្ដល់ទិទុនសម្រាប់សិស្សានុសិស្សទាំងអស់នៅក្នុងកម្រិតបឋមសិក្សាឲ្យចេះសរសេរតែសេចក្តីបានល្អហើយកាន់តែច្បាស់បន្ថែមទៀតសូមអរគុណ